អញនេះធ្វើឲ្យគេមើលងាយអញមើលងាយគ្រួសារមើលងាយពូជហើយមកចូលមកនេះលោកអង្គញាពួកអាចមើលមកហើយអញពេលលុយអាណាខ្លះអាណាក្រៅគេអាណាខ្លាចកោះជប់ មិនចាំ សាប៊ូល្អចេញពីរោងចក្ររបស់កូរ៉េល្អល្អសាប៊ូតែបុគ្គលិកខ្លះវាអត់ល្អបុគ្គលិកខ្លះហ្នឹងក៏នាំតាទុកវឹកវរដល់ក្រុមហ៊ុននេះវាមានពីរវាមានវ័នលេខ1សាប៊ូកក់សក់យិនសិនលេខ1ហ្នឹងគឺសម្រាប់កក់បំបត្តិអង្គែជ្រុះសក់អីហ្នឹងឲ្យសក់រឹងមាំអូល្អ perfect ឃើញអត់គាត់មិនអង្គុយយើងម្នាក់ឯងហើយគេដែរ ហើយធូគឺសម្រាប់អប់ មើលសាប៊ូទុកលក់គាត់យកមកចាក់លេងចឹង សាច់សាប៊ូ ដោយសារតែឯងមួយហើយតែគាត់មានបញ្ហាតែម្នាក់ក្រុមហ៊ុនកូនចៅគាត់បុគ្គលិកគាត់រាប់រយនាក់សេដ្ឋកិច្ចដុនដាបទាំងអស់ឥឡូវការងារក្រុមហ៊ុនមានបញ្ហាហើយសំខាន់អាចពាក់លុយគេនឹងក្រៅច្រើនទៀតមកទួលបរោផ្អើលប៉ុណ្ណឹងមិនគាត់ទេណាព្រោះមិនគាត់ទេអានេះវិញ្ញាណវិញ្ញាណផ្សេងមកប្រើគាត់ទេណាពូមិនគាត់ទេ មិនមែនទេចឹង អឺមិនទេគាត់ផ្លាច់ហើយឥឡូវ វិញ្ញាណខ្ញុំប្រែប៉ុន្តែខ្ញុំអាចឲ្យមេធាវីខ្ញុំធ្វើការងារនឹងបាន អូយមេអើយមេមេមកវិញមកមេ មេសុំគោរព អាប៉យវាមកហើយឥឡូវនេះខ្ញុំហៅវាអូសកវាមកដោះស្រាយរឿងហ្នឹងហើយមិនថារឿងស្នេហាត្រីកោណនៅក្រុមហ៊ុនក៏ដូចជារឿងដែលវាទៅច្រាស់ទៅជ្រាំកន្លែងគេជពាក់លុយគេឲ្យយកពីមេយកពីក្រុមហ៊ុនឥឡូវវាមកដោះស្រាយហើយ បងបញ្ជីផ្សេងផ្សេងហ្នឹងខ្ញុំអត់ទេខ្ញុំបានចេញលុយឲ្យរួចរាល់ហើយហើយឥឡូវនេះវាដូចជាគ្មានអីត្រូវនិយាយអីច្រើនទេអឺចាំជួបមេធាវីខ្ញុំទៅថាតើប្អូនត្រូវសងលុយឬមួយក៏ត្រូវជាប់គុក បើលុយដោះស្រាយមិនតទេមេភ្លាមភ្លាមបើគុកលឿនតែបើឲ្យកូនចៅខ្លួនឯងជាប់គុកវាវាអាក្រក់មើលពេកមេបើឲ្យវាជាប់គុកមេបាត់អីទៅវិញអារកស៊ីអីក្នុងគុកហ្នឹងមេ ចង់ជាប់គុកទេវាបានណា អើវាពិបាកហើយ មិនបានដឹងថាគុកពិបាក ធ្លាប់ចូលធ្លាប់ជាប់ អូកន្លងហើយជាប់គុកធ្លាប់ជាប់គុកអត់ប្រាប់ខ្ញុំទៀត ជាប់នៅស្រុកហ្នឹងពីរដង នៅ5មេលាប អូចុះបានវាច្បាស់ថាគុកពិបាក បាទ អីឯងចេះឆ្ងល់ថាជាប់គុកអូពិបាកណាស់មេ មេមិនដឹងចុះមេមិនសាកទៅមេសាកបានតាសុំពីធ្លាប់ពីខែទៅមេម្សិលមួយថ្ងៃខ្ញុំនៅមើលផ្លូវវែងសែកជួមុខអាជួមុខហ្នឹងឃើញមានអាប៉យនៅលើផ្លូវផ្លូវផ្លូវថាអន់អាប៉យធ្វើថាកុងត្រាចឹងមែនព្រោះខ្ញុំធ្វើការមួយមេខ្ញុំមានកុងត្រាណាមេខ្ញុំមានកុងត្រាត្រឹមត្រូវច្បាស់លាស់ណាស់ដល់ពេលមានកុងត្រាយើងធ្វើមកមានទំនុកចិត្តអានេះវាមកតាមខ្សែខ្ញុំវាមកតាមខ្ញុំអត់កុងត្រាទេ វិញ្ញាណហោះពេញហ្នឹងអត់កុងត្រា បាទអត់មានទេមានមានអីមានមានភាពបាក់ក្តៅហ្នឹងមេតែពេញហ្នឹងវិញ្ញាណវាហ្នឹងនៅជុំគ្នាទេអញ្ចឹងមិនថាចង់ឲ្យមេធ្វើកុងត្រាឲ្យវាធ្វើការឲ្យមេប្រហែលមួយជីវិតក៏បានតចិត្តក្រោយក៏បានដែរមេដើម្បីវាសងសងគុណមេផងសងលុយមេផង ខ្ញុំចេះតែភ្លេចគិតដល់រឿងហ្នឹងរឿងនេះដូចយើងឆ្លាតចំណុចអស់ហ្នឹងឥឡូវចាំខ្ញុំឲ្យលេខាខ្ញុំយកលិខិតវាយចុះកិច្ចសន្យាមកចុះឲ្យឥឡូវកិច្ចសន្យាខ្ញុំឲ្យបានសហការី ងាប់រស់ណាប្អូនឯង ធ្វើរួចរាល់ហើយចង់ស្ដាប់ទេហើយឥឡូវស្ដាប់កិច្ចសន្យាអពយគឺជាភាគីខខ្ញុំបាទយឹមតាស្រង់ជាភាគីកប្រការទី1ខ្ញុំបាទទទួលនាយពយធ្វើជាបុគ្គលិកមានន័យថាឲ្យពយឲ្យជាបុគ្គលិកប្រចាំក្រុមហ៊ុនរបស់ក្រុមហ៊ុនយឹមតាស្រង់ពេញមួយជីវិតអឺវេ សបាយតែឯងនឹងរកគេមកជីវិតហ្នឹងហើយ ទី2ដោយសារនាយពយបានជាពាក់ប្រាក់ខែក្រុមហ៊ុនថ្លៃហូបចុកថ្លៃម៉ាសាកោះជប់ធ្វើឲ្យម្ចាស់ហាងទាំងអស់នោះមកទាដល់ក្រុមហ៊ុនយ៉ាងអធិកអធមតែសរុបជាទឹកប្រាក់3500ដុល្លារដូច្នេះនាយពយត្រូវធ្វើការងារសងក្រុមហ៊ុនរយៈពេល10ឆ្នាំប្រការទី4នាយពយត្រូវហូបបាយមួយថ្ងៃមួយពេលហើយចំនួនគ្រាប់បាយចំនួន100គ្រាប់បាយហ្នឹងយើងទៅរាប់គ្រាប់ទៀត គុំ500បាយមក500គ្រាប់មក អូអូខេចាំអានេះចាំខ្ញុំឲ្យគេចែកតម្រូវបាទ ធ្វើបាយ100គ្រាប់មកកញ្ចប់ទេនេះ 500គ្រាប់ ថានេះទៅជប់ពុកហ្នឹង ជាប់គុកបាក់គ្នា តែបើសិនថាវា អត់អីទេខ្ញុំអត់ គ្រប់គ្រាន់ អ មាន ត់អត់ បញ្ហាផ្សេងផ្សេង អត់ពេញចិត្តខ្ញុំបាច់អាន អត់ទេមេធ្វើទៅមេធ្វើចឹងអត់ទេ មេមេអាន នាយពោចត្រូវដេកឲ្យបានទៀងទាត់ជារៀងរាល់យប់ ថ្ងៃហ្នឹងម្ដង បាទ ក្នុងការដេកតម្រូវឲ្យបើកភ្នែកមួយខាងបិទមួយខាងឯងចូលគុកអត់ដែរបង ខ្ញុំធ្វើបាន មេមិនមែនកងត្រានេះមេអាហ្នឹងវាជួយធ្វើទរណកម្មពួកខ្ញុំ អត់ទេមកមកមកតែ ធ្វើបាន អតែសិនតែសិន មានថាដេក បាត់មើល ខាងណាក៏បាត់ដែរ បាត់ចេះមើលអា អត់ដល់ពេលឯងគេណាឯង អឺបាន មកអាចបើកភ្នែក យកឆ្វេងក៏បានយកស្រាមក៏បានមើលខ្ញុំ ដាំក៏បានដាំក៏បានដែរ បន្តទៀតការដកដង្ហើមច្រមុះមួយខាងមាត់មួយខាង មានថាមានសិទ្ធដកតែច្បង មួយខាងមាត់មួយខាងមានន័យយកស្កុតមកបាត់នឹងហ៊ានស្កុតបាត់ចែមកហ្មង បាកាត់ចឹងមកបាត់ចេះមកហើយអត់មកមុំបានហើយ ស្អីខ្លាច កាលណាដកខ្លាំងពេកហេតុអីខ្ញុំឲ្យគេអញ្ចឹងហ៎ បាទ ចង់ដឹង ដឹងមូលហេតុអីអត់ អត់ដឹងទេមេមេចង់មានបំណងអីដែរហ្នឹង កុំឲ្យខាតខ្យល់នៅក្នុងក្រុមហ៊ុនហើយមួយទៀតបញ្ហាទៅខេតអីយើងអត់ដាក់ខ្ញុំអត់អនុញ្ញាតឲ្យជិះឡានមួយទៅទៀតទេថ្ងៃទៅអាចខាតសាំងរត់តាមឡាន អូរួចបានទេ បានរត់ទៅរត់ទៅរត់ទៅ ជិះបោះខេតឆ្ងាយទៅ រត់ តែរត់ទៅមុនទៅហើយបើមិនពិបាកចឹងហើយមិនមានការតស៊ូទេហើយមិនទៀមចាទេជាមួយតែឯងនេះទៅមេដាក់កិច្ចសន្យាតែអីមកមេអស់ហើយអស់អស់ អត់ទេស្រួលទេណាលក្ខខណ្ឌស្រួលអស់ហើយ មិនដែលមានក្រុមហ៊ុនណាធ្វើកិច្ចសន្យាកុងត្រាស្រួលបែបនេះទេនេះខ្ញុំខ្ញុំខ្ញុំសាកសីមេណោះ បាទ សាកសីទីនេះតាបង ខ្ញុំមានចៅដៃហ្នឹងមេ នេះ វាមិនដែលឡា ខ្ញុំអស់ អត់កយ៉ាដៃអឺនេះលងសាល់ លង អត់មានកយ៉ាយើងមានកយ៉ាកយ៉ា ខ្លោកស៊ូ ខ្ញុំលេងកើនពេញ ហើយចុះឥឡូវវាបានអីផ្ដាច់មេដៃនេះធ្វើអស់កញ្ចៅ អូ នេះ អត់អីទេយន្តតាតមកដាក់គេផ្ដិតដានបាន តែឃើញទៅពីយកដែរ មើលអឺនេះយកបានហើយ ដាក់មកដាក់ចូលគៀកមកចូលគៀកដាក់ពពមក ឌឺឌឺមានអារម្មណ៍ថាខ្ញុំធ្វើបាបមកគឺវាគិតចឹងឬក៏អីគឺដៃគិតចឹងមែន សំរុំហើយមេសំ អឺខ្ញុំមិនមែនធ្វើបាបទេណា កញ្ចៅគឺ ដាច់មួយយ៉ាង យ៉ាវដា អូ ខ្ញុំប្រាប់ឯងណាតយនេះគឺជាឱកាសចុងក្រោយសម្រាប់ជីវិតឯងហើយឯងបំផ្លាញគ្រួសារឯងបំផ្លាញអញបំផ្លាញបងប្អូនឥឡូវនេះឯងបំផ្លាញដល់ក្រុមហ៊ុនគេទៀត ជុំប្រាប់ក្រោយឲ្យប្រាប់ប្រាប់នោះទឹកទៅ អញគ្មានពេលទេ វាមិនដែរ អញអត់មានពេលគិតទេអាប្អូនសំបីពេលអញជុះក៏អញទៅដឹងនឹកឃើញពីបងប្អូនឯងផ្លាញអញអស់លេងហើយមុខមាត់កិត្តិយសអញបំផ្លាញគ្រួសារហើយបំផ្លាញខ្លួនឯងឥឡូវឯងមកបំផ្លាញដល់ក្រុមហ៊ុនមកអីអីទៀតឯងសួរឯងស្មានណាបានឯងឈប់បំផ្លាញផែនដីអពុយហ่าផែនដីទៅខ្ទុះហើយឯងបំផ្លាញដល់ស្មានណាទៀតឯងគិតពីអនាគតអញផងអញនេះក្រំគ្រីអញដោះស្រាយអញសុំវសុពះគាត់យកយល់ឲ្យឯងឯងដាក់ជាពាក់លុយគេពេញទឹកពេញដីមកក្រុមហ៊ុនមកមកមកទួលបរោគេមកទៀគាត់ឥឡូវនេះគាត់ប្តឹងណាឯងមានតែផ្លូវជាប់គុកទេអាចជាប់គុកឯងគួរតែយល់អារម្មណ៍គាត់ផងបុគ្គលិកគាត់ក្រុមការងារគាត់ណាបងសុទ្ធតែអ្នករៀនបានខ្ពស់គេមានចំណេះគេមានជំនាញគេប្រឹងរកគេប្រឹងរកគេចង់មានអនាគតគេចង់មានបានមិនថោកទៅដល់ឯងទេកូនចៅគាត់មួយមួយសម្រាប់ប្រឹងទាំងអស់សម្រាប់ខ្លាំងទាំងអស់កូនចៅក៏គេចម្រើនម៉ូនអីមិនអីចង់ធ្វើណាបងម៉ូនអីបុគ្គលិកមេអញធ្វើបាត់បាត់ដល់ហាក់ពោះធំហើយធ្វើធ្វើអីគេហ่ะអញមិនស្មានថាឯងមកកន្លែងមកក្រុមហ៊ុនឯងតាក់តគេពីនេះឥឡូវនេះអីចង់ធ្វើកពស់ធំហើយអូនអីគេនោះឯងមកគ្នាក្មេងគេស្អាតណាស់ហើយអីបានដល់ថ្នាក់ឯងតាក់តគេបានឯងដល់ថ្នាក់ធ្វើចឹងដាក់ដាក់គេបើណា កូនចង់ដឹងរឿងនឹងជ្រើ អញព្រមបានឯងមកមកប្រដាប់ជួយប្រគុណនឹងលើឯងឯងប្រឹងធ្វើការណាឥឡូវនេះអញយកកិត្តិយសអញទ្រព្យអញនេះមកដាក់ធ្វើកិច្ចសន្យាជាមួយលោកតកែកិច្ចសន្យាអីហើយដឹងដល់មេធាវីគេដឹងមកហើយឯងតែខុសផ្លូវគឺឯងជាប់ទុកអីអត់ បងប្អូនដែលកំពុងតែមានបញ្ហាគេងមិនសូវលក់បាយមិនសូវបានឧស្សាហ៍វិលមុខធីងធងខ្សោយកម្លាំងហើយបងប្អូនខ្លះទៀតឧស្សាហ៍កកខ្យល់ញឹកញាប់ឧស្សាហ៍ធ្វើទុកក្រពះពោះវៀនបត់ជើងពុំសូវទៀងទាត់ហើយជាពិសេសសម្រាប់បងប្អូនស្ត្រីដែលរដូវមុខមិនសូវទៀងសូមបង្ហាញជូនបងប្អូននៅផលិតផលសុទ្ធមកពីប្រទេសកូរ៉េដែលមានប្រសិទ្ធភាពខ្ពស់អាចជួយបងប្អូនបានគឺទឹកយិនសិនម៉ាក់អ៊ីអ៊ីជាផលិតផលដែលទទួលស្គាល់ដោយក្រសួងខ្មែរនិងក្រសួងកូរ៉េរួចរាល់ទទួលស្គាល់ដោយ FDA របស់សហរដ្ឋអាមេរិកមានការធានារ៉ាប់រងពីក្រុមហ៊ុនលំដាប់ពិភពលោក Samsung មាន GMP បញ្ជាក់អំពីការផលិតដ៏មានស្តង់ដារក្នុងមួយកេសមាន30កញ្ចប់អាចប្រើបានរយៈពេលពេញមួយខែដោយក្នុងមួយថ្ងៃប្រើមួយកញ្ចប់រីឯតម្លៃទឹកយិនសិនម៉ាក់អ៊ីអ៊ីនេះមួយកេសត្រឹមតែ38ដុល្លារប៉ុណ្ណោះមានថែមជូនថ្នាំដ៏ធ្មេញយិនសិនកូរ៉េរបស់ម៉ាក់អ៊ីអ៊ីមួយទីបដែលឥតគិតថ្លៃរួមទាំង free សេវាដឹកជូនពុកម៉ែបងប្អូនទូទាំងប្រទេសកម្ពុជា។